វត្តរលឹកតឹងកន្លែងគាត់សង់គង់នៅមានផ្កាដាំលម្អការស្អាតតាមសម្អដាក់ផៅគាត់ទុកម្ចាស់គង់នៅម្អងម្អងទៀតចាំបានស្អាតអូគឺដាំធំធំអីចាមុនមុនដងផ្លូវរៀបចំផ្លូវស្អាតវៃការូការូឡាគាត់សម្រាប់ប្រសំគុំនៅម៉ោងម្អងស្អាតរៀបចំមុនទេyou
ចេះច្នៃពីឫស្សីជញ្ជាំងហើយដំបូលឫស្សីខាងលើរៀបចំរូបអ្នកប្រាជ្ញដាក់តាំងលម្អដឹកអគ្គមហាសង្ឃរាជជាអធិបតីកតិឧទ្ទេសបណ្ឌិតទេពងណែចាឆ្នៃប្រអត់ពុសកនាមក៏សាងដៃពុបាសិកាអ៊ូសកនាមបទកសោជូនដល់កូនស្រីយុវតីអខណាហើយពេជ្រទីទស្សនកិច្ចខ្ញុំឃើញថាបាត់បង្ហាញទៅយល់សាមញ្ញសាមញ្ញប៉ុន្តែត្រូវធ្វើអញ្ចឹងមានតែyou're not going to be able to do it.
នៅក្នុងបរិវេណវត្តពលវិសិង្គទតិភាពទេសភាពនិងរូបភាពទាំងអស់ហ្នឹងជាទីកន្លែងគួរជាទីច្រាស់ខ្លាំងថានៅក្នុងវត្តពលវិសិង្គនេះលោកចាស់លោកកំពុងតែបានទស្សនកិច្ចទីឆ្លាក់ថ្មតំណាងឲ្យបត្រៃបេដកមានព្រះអភិធម្មសុសន310វិន័យបេដករូបជាតំណាងនឹងពុទ្ធវចនៈតែក្នុងខ្ញុំពីទាំងបីកាលនេះស្ទែនទឹកគីថ្មណាគីថ្មណាណាកាគីថ្មយូរយូរទៅវាកើតជាថ្មជាឆ្នាំទៅកើតជាថ្មគណាម្ចាស់សជាតិគណាម្ចាស់ចាក់ទឹកចាក់ដីចាក់ទឹកចាក់ដី
ណាគ្រូម្ចាស់ខិនហើយលោកគ្រូម្ចាស់អៀងសារ៉ាត់ហើយអណាធម្មដែរដែលគណៈអត់បានហ៊ានដៃចូលពោះលោកប្រកាសខាងដើមមកហើយគណៈក្រុងក្រុងជីវរសូវស្អាតនិយាយលេងទេបាទជានុសាវរីតប៥លោកម្ចាស់ជីវធេរៈពធេរៈព្រះអង្គនៅក្នុងវត្តនិគ្រោះធវ័នគុលតឹងឡាយអូតោះឡាយទៅមកឡាយ